សូមស្វាគមន៍មកកាន់មេរៀនអំណានទី2នៅក្នុងមេរៀនទី5របស់យើងគឺតាក់ទងទៅនឹងការរុករករបស់លោកគ្រីស្តុបកូឡុំអញ្ចឹងបងប្អូនប្រកាសជាចង់ដឹងថាតើលោកគ្រីស្តុបកូឡុំនឹងជានរណាបងប្អូនអាចមើលរូបភាពនេះបាទហើយចំពោះរូបភាពនេះគឺជារូបតំណាងឲ្យលោកគ្រីស្តុបកូឡុំហ្នឹងហើយហើយនៅក្នុងហ្នឹងយើងឃើញមានសំពៅឬក៏នាវាមួយអញ្ចឹងប្រកាសជាតាក់ទងនឹងការធ្វើដំណើរតាមផ្លូវទឹកហ្នឹងហើយអញ្ចឹងបងប្អូនចង់ដឹងខ្លឹមសារឬក៏ប្រវត្តិឬក៏តាក់ទងនឹងដំណើររុករករបស់លោកគ្រីស្តុបកូឡុំហ្នឹងមានលក្ខណៈយ៉ាងណាមានខ្លឹមសារយ៉ាងណាបងប្អូនអាចមកសិក្សាជាមួយលោកគ្រូទាំងអស់គ្នាហើយតាមធម្មតាមេរៀនអំណានយើងតែងតែសិក្សានៅពាក្យគន្លឹះអញ្ចឹងបងប្អូនអាចមកមើលពាក្យគន្លឹះជាមួយលោកគ្រូបាទពាក្យទី1យើងអានថាវិសាលភាពបាទថ្នាក់ពាក្យជានាមគឺភាពធំទូលាយប្រសើរគប់ហើយពាក្យទី2គឺបច្ចឹមអញ្ចឹងបច្ចឹមគឺសំដៅទៅលើទិសខាងលិចបាទឧទាហរណ៍បច្ចឹមប្រទេសគឺប្រទេសលោកខាងលិចហ្នឹងហើយហើយពាក្យទី3គឺសន្តានបាទសន្តានហ្នឹងជានាមសំដៅទៅលើទ្រង់ទ្រាយរូបរាងរាងរូវឬក៏បែបភាពហើយពាក្យបន្ទាប់គឺធនធានបាទអញ្ចឹងទាំងអស់ហ្នឹងសុទ្ធតែជានាមទេធនធានគឺទ្រព្យធនទ្រព្យសម្បត្តិរបស់ទ្រព្យរបស់ផ្សេងផ្សេងដែលគង់នៅហើយរដ្ឋសភាវិញឬក៏ខ្លះគេអានថារដ្ឋសភាក៏បានដែរអញ្ចឹងថាពាក្យជានាមគឺទីប្រជុំប្រឹក្សាការសម្រាប់ប្រទេសហើយសៅម៉ងជាគុណនាមថ្នាក់ពាក្យជាគុណនាមដែលអាប់អួរដែលមានមន្ទិលហើយនាវាគឺសំដៅលើទូកសំពៅកប៉ាល់ហ្នឹងហើយហើយហរតីវិញគឺដួងចិត្តទឹកចិត្តឬក៏បេះដូងហើយឆន្ទៈក្នុងទីនេះគេសំដៅទៅលើទិសដៅសំដៅទៅលើគោលបំណងហើយមូលធនសំដៅទៅលើទ្រព្យដើមប្រាក់ដើមឬក៏ដើមទុនហ្នឹងជាមូលធនហើយឧបត្ថម្ភជាកិរិយាគឺផ្គត់ផ្គង់គ្រប់គ្រងហើយប្រោះប្ដងជាកិរិយាសំដៅទៅលើនិយាយបញ្ឆិតបញ្ឈៀងសារស័ព្ទអំពីហេតុដើមឬអំពីបំណងរបស់ខ្លួនដោយសេចក្តីមិនឲ្យគេចាប់ដំណើរបានហ្នឹងគឺប្រោះប្ដងហើយពេលដែលបងប្អូនមកអានអំណាចនឹងជាមួយលោកគ្រូតើទៅនឹងការរុករករបស់លោកគ្រីស្តុបកូឡុំហ្នឹងសូមបងប្អូនស្ដាប់ឬក៏អានដោយយកចិត្តទុកដាក់ដើម្បីឆ្លើយសំណួរតទៅនឹងសេចក្តីលម្អិតតទៅនឹងន័យដូចន័យផ្ទុយរបស់ពាក្យនិងកំណើតគុណនាមអញ្ចឹងមេរៀនហ្នឹងវាបន្តពីមេរៀនមុនមុនតទៅនឹងន័យដូចតទៅន័យផ្ទុយកំណើតគុណនាមហើយនឹងចំណុចមួយចំនួនទៀតតទៅនឹងការរុករករបស់លោកគ្រីស្តុបកូឡុំនឹងហើយឥឡូវបងប្អូនអាចមកមើលសំណួរជាមួយលោកគ្រូសិនមុននឹងយើងទៅអានអំណានចឹងសំណួរទី1តើអត្ថបទខាងលើនិយាយអំពីអ្វីសំណួរទី2តើលោកគ្រីស្តុបកូឡុំមានការយល់ឃើញដូចម្ដេចចំពោះលោកយ៉ាងនេះហើយសំណួរទី3តើអ្នកយល់ថាទស្សនៈរបស់គាត់ត្រឹមត្រូវដែរឬទេព្រោះអ្វីទី4តើលោកគ្រីស្តុបកូឡុំមានគោលដៅដូចម្ដេចចំពោះទស្សនៈរបស់គាត់ហើយសំណួរទី5ចូលពិនិត្យពាក្យមួយគូមួយគូខាងក្រោមនេះតើគូពាក្យណាមានន័យដូចគូពាក្យណាមានន័យផ្ទុយចេញដំណើរត្រឡប់វិញខាងលិចខាងកើតមូលសំប៉ែធនធានទ្រព្យសម្បត្តិឈួតជាទំនុកបំរុងផ្គត់ផ្គង់ហើយទី6ចូលបញ្យល់ពាក្យលោកក្នុងល្បះលោកដែលយើងអាស្រ័យនៅនេះមានសន្តានសំប៉ែតនិងពាក្យមិនបានការនៅក្នុងល្បះជនទាំងនោះនាំគ្នានិយាយតេះដៀលកូឡុំថាជាមនុស្សឈួតជាមនុស្សលីលាមិនបានការហើយចូលរកពាក្យនៃដូចនិងពាក្យលិខិតមើលនិងរកពាក្យនៃផ្ទុយនិងពាក្យដំបងធំសរសើរស្រឡាញ់គោរពហើយទី8ចូលបង្កើតគុណនាមដោយប្រើគុណនាមឈួតបាទតោះអញ្ចឹងយើងមាន8សំណួរហើយបងប្អូនអាចមកអានអត្ថបទជាមួយលោកគ្រូសិនមុននឹងយើងទៅឆ្លើយសំណួរកអត្ថបទលោកគ្រីស្តុបកូឡុំរស់នៅទីក្រុងសេនូលោកមានគោលដៅច្បាស់លាស់លោកយល់ថាពិភពលោកដ៏មានវិសាលភាពធំទូលាយនេះមានសន្តានមូលការយល់ឃើញរបស់លោកមានទំនាស់នឹងទស្សនៈក្នុងសម័យកាលនោះខ្លាំងណាស់ព្រោះគេយល់ឃើញថាលោកដែលយើងអាស្រ័យនៅនេះមានសន្តានសំប៉ែតតែលោកគ្រីស្តុបកូឡុំយល់ថាបើធ្វើដំណើរចេញពីទ្វីបអឺរ៉ុបដោយបែរមកឆ្ពោះទៅទិសខាងកើតពេលត្រឡប់មកកាន់ទីដើមវិញពីទិសបស្ចិមក្នុងដំណើរដូចគ្នានេះដែរបើចេញដំណើរឆ្ពោះទៅកាន់ទិសបស្ចិមនៅទីបំផុតនឹងត្រឡប់មកកាន់ទីពីដើមទិសខាងកើតវិញលោកគ្រីស្តុបកូឡុំមានសេចក្តីសង្ឃឹមយ៉ាងមាំក្នុងចិត្តថាត្រូវតែធ្វើការរុករកពិភពលោកនេះដើម្បីបញ្ជាក់ទ្រឹស្ដីរបស់ខ្លួនតែលោកកូឡុំគ្មានមូលធនផ្ទាល់ខ្លួនសម្រាប់ធ្វើដំណើរសោះដោយហេតុថាដើម្បីធ្វើដំណើររុករកលោកត្រូវមាននាវាយ៉ាងធំរួមទាំងកម្មករនាវាជាច្រើនអ្នកព្រមទាំងត្រូវមានស្បៀងអាហារគ្រប់គ្រាន់ផងដូច្នេះលោកកូឡុំកំណត់ថាលោកត្រូវតែខំព្យាយាមត្រេះរិះរកមធ្យោបាយធ្វើដំណើររុករកតាមផែនការរបស់លោក។ គ្រីស្តុបកូឡុំប្រឹងសរសេរគម្រោងនៃការធ្វើដំណើររុករកតាមផ្លូវសមុទ្រឲ្យបានសព្វគ្រប់ល្អិតល្អន់គាត់ធ្វើបែបនេះដើម្បីអង្វរសុំសេចក្តីអនុគ្រោះពីបុគ្គលមានធនធាននិងអ្នកធំៗក្នុងជួររដ្ឋាភិបាលជាដំបូងលោកគ្រីស្តុបកូឡុំបានសុំជំនួយពីជនសំខាន់ៗក្នុងប្រទេសរបស់លោកតមកទើបលោកធ្វើលិខិតស្នើដល់រដ្ឋសភាព័រទុយហ្គាល់អេស្ប៉ាញនិងរដ្ឋសភាអង់គ្លេសប៉ុន្តែគម្រោងរបស់លោកកូឡុំទទួលបានការចំអកឡកលើយប្រោះផ្ដងមើលងាយពីមហាជនយ៉ាងខ្លាំងជនទាំងនោះបាននាំគ្នានិយាយតេះដៀលកូឡុំថាជាមនុស្សឆ្កួតជាមនុស្សលីលាមិនបានការគម្រោងនោះពិតជាទៅមិនរួចទេដោយហេតុនេះហើយទើបលោកមិនបានទទួលការឧបត្ថម្ភទំនុកបំរុងពីនរណាមួយសូម្បីតែបន្តិចបន្តួចលោកគ្រីស្តុបកូឡុំមានសេចក្តីសៅហ្មងចិត្តយ៉ាងសម្បើមនៅពេលដែលលោកទទួលបានការមើលងាយយ៉ាងគួរឲ្យឈឺចាប់បំផុតនេះទោះបីជាយ៉ាងណាក៏ដោយក៏លោកនៅតែមិនអស់សង្ឃឹមក្នុងការសម្រេចគោលដៅរបស់លោកឡើយនៅទីបំផុតលោកបានទៅរកមិត្តរបស់លោកម្នាក់ដែលជាបុគ្គលសំខាន់និងមានកេរ្តិ៍ឈ្មោះក្នុងសភាទីប្រឹក្សារាជការអេស្ប៉ាញហើយជាទីប្រោសប្រណីរបស់ព្រះចៅហ្វែឌីណង់របស់ប្រទេសអេស្ប៉ាញផងនេះអាចចាត់ទុកថាជាជោគវាសនាឬការមិនព្រមរាថយក្នុងការរុករករបស់លោកក៏បានដែរព្រោះពេលនោះផែនការរបស់លោកគ្រីស្តុបកូឡុំត្រូវបានជាទីសព្វព្រះរាជហឫទ័យនៃព្រះនាងអេលីសាបេឡាព្រះនាងបានប្រោសប្រទាននាវាដាវសមុទ្រ3គ្រឿងរួមទាំងកម្មករនាវាចំនួន1200នាក់ហើយនឹងគ្រឿងសម្ភារៈដែលចាំបាច់ផ្សេងៗទៀតសម្រាប់ធ្វើដំណើររុករកពិភពផែនដីដោយឆន្ទៈមោះមុតលោកគ្រីស្តុបកូឡុំពុះពៀចេញដំណើររហូតដល់4លើកគឺលើកទី1ឆ្នាំ1492ដល់ឆ្នាំ1493លើកទី2ឆ្នាំ1493ដល់ឆ្នាំ1496លើកទី3ឆ្នាំ1498ដល់ឆ្នាំ1500លើកទី4ឆ្នាំ1502ដល់ឆ្នាំ1504ក្នុងដំណើររុករកទាំង4លើកលោកគ្រីស្តុបកូឡុំបានរកឃើញកោះបាហាម៉ាហៅកោះគៀណាហានីតាមអ្នកស្រុកហៅថាសាំងសាវ៉ាហានីកោះគូបាកោះហៃទីមួយផ្នែកនៃប្រទេសវេណេស៊ុយអេឡាគឺហុងឌុយរ៉ាស់អញ្ចឹងវេណេស៊ុយអេឡាប្រទេសដែលល្បីមួយរយៈហ្នឹងនៅទីបំផុតលោកគ្រីស្តុបកូឡុំបានទទួលជោគជ័យដោយសារការរុករករបស់លោកកូឡុំបានប្រទះទ្វីបថ្មីមួយទៀតគឺទ្វីបអាមេរិកសព្វថ្ងៃនេះឯងដកស្រង់ពីសៀវភៅអច្ឆរិយបុគ្គលក្នុងលោកឥឡូវបន្ទាប់ពីបងប្អូនបានអានអត្ថបទនឹងហើយបងប្អូនមកឆ្លើយសំណួរជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងសំណួររបស់យើងមានដល់ទៅ8សំណួរបាទច្រើនដែរតោះឥឡូវយើងទៅមើលចម្លើយទាំងអស់គ្នាអញ្ចឹងចម្លើយទី1ដោយសំណួរទី1គឺសួរថាតើអត្ថបទខាងលើនិយាយអំពីអ្វីអញ្ចឹងអត្ថបទខាងលើហ្នឹងនិយាយអំពីដំណើររុករករបស់លោកគ្រីស្តុបកូឡុំជុំវិញផែនដីរបស់យើងនឹងហើយអញ្ចឹងអានឹងជាចម្លើយហើយសំណួរទី2គឺសួរថាតើលោកគ្រីស្តុបកូឡុំមានការយល់ឃើញដូចម្តេចចំពោះលោកយើងនេះអញ្ចឹងចំពោះលោកគ្រីស្តុបកូឡុំហ្នឹងគាត់យល់ឃើញថាផែនដីហ្នឹងមានរាងមូលអាហ្នឹងការយល់ឃើញរបស់គាត់តាមរយៈអត្ថបទហ្នឹងហើយទី3គេសួរថាតើទស្សនៈរបស់លោកត្រឹមត្រូវដែរឬទេព្រោះអ្វីអញ្ចឹងទស្សនៈរបស់លោកគឺត្រឹមត្រូវព្រោះអីព្រោះថាមានការសិក្សារបស់អ្នកប្រាជ្ញខាងវិទ្យាសាស្ត្រហ្នឹងជាច្រើនបញ្ជាក់ថាផែនដីហ្នឹងមានរាងមូលពិតប្រាកដមែនអញ្ចឹងទស្សនៈរបស់លោកការយល់ឃើញរបស់លោកគឺពិតជាត្រឹមត្រូវហើយសំណួរទី4គេសួរថាតើលោកគ្រីស្តុបកូឡុំមានគោលដៅដូចម្តេចចំពោះទស្សនៈរបស់គាត់អញ្ចឹងលោកគ្រីស្តុបកូឡុំហ្នឹងគោលដៅរបស់គាត់ហ្នឹងគឺគាត់ចង់បញ្ជាក់ទស្សនៈទ្រឹស្ដីរបស់លោកដោយលោកធ្វើការរុករកជុំវិញពិភពលោកហ្នឹងហើយដើម្បីអីដើម្បីបញ្ជាក់ទ្រឹស្ដីរបស់លោកហើយទ្រឹស្ដីរបស់លោកគឺអីគេគឺលោកយល់ឃើញថាផែនដីហ្នឹងមានរាងមូលអញ្ចឹងដើម្បីបញ្ជាក់មានតែធ្វើដំណើរហើយមានរាងមូលតែធ្វើដំណើរទៅហើយធ្វើដំណើរទៅធ្វើដំណើរទៅនៅពេលដែលចុងក្រោយមកដល់កន្លែងដើមហ្នឹងវិញមានន័យថាវាមូលហើយហើយសំណួរទី5គេឲ្យយើងពិនិត្យពាក្យមួយគូមួយគូខាងក្រោមហ្នឹងតើគូពាក្យណាមានន័យដូចគូពាក្យណាមានន័យផ្ទុយអញ្ចឹងទៅអញ្ចឹងនេះជាចម្លើយចេញដំណើរត្រឡប់វិញជាពាក្យន័យផ្ទុយមូលនិងសំប៉ែតជាពាក្យន័យផ្ទុយហើយធនធាននិងទ្រព្យសម្បត្តិជាពាក្យន័យដូចហើយឈួតនិងជាជាពាក្យន័យផ្ទុយហើយទំនុកបំរុងនិងផ្គត់ផ្គង់នេះជាពាក្យន័យដូចអញ្ចឹងសំណួរទី6គេឲ្យបញ្យល់ពាក្យលោកហើយនិងបញ្យល់ពាក្យមិនបានការនៅក្នុងល្បះទាំងពីរនេះ អញ្ចឹងពាក្យលោកនៅក្នុងល្បះលោកដែលយើងអាស្រ័យនៅនេះមានសន្តានសំប៉ែតអញ្ចឹងលោកក្នុងទីហ្នឹងគឺសំដៅលើភពផែនដីរបស់យើងហ្នឹងហើយហើយពាក្យមិនបានការនៅក្នុងល្បះជនទាំងនោះនិយាយតេះដៀលកូឡុំថាជំនួសឈួតជំនួសលីលាមិនបានការអញ្ចឹងមិនបានការក្នុងទីនេះក្នុងល្បះនេះគឺគេសំដៅទៅលើអត្តប្រយោជន៍គ្មានប្រយោជន៍អញ្ចឹងណាហ្នឹងគឺមិនបានការហើយសំណួរទី7គេឲ្យយើងរកពាក្យនៃដូចទៅនឹងពាក្យលិខិតហើយនឹងពាក្យមើលហើយនឹងរកពាក្យផ្ទុយតកតងនឹងពាក្យដំបងពាក្យធំពាក្យសរសើរពាក្យស្រឡាញ់ហើយនិងពាក្យគោរពអញ្ចឹងនេះជាចម្លើយអញ្ចឹងលិខិតពាក្យនៃដូចនឹងពាក្យលិខិតមានសម្បត្តិមានចុតម៉ាយមានរាជសារហើយពាក្យមើលយើងធ្លាប់រៀននៅក្នុងពាក្យនៃដូចនឹងនៃផ្ទុយរួចហើយអញ្ចឹងពាក្យនៃដូចនឹងពាក្យមើលហ្នឹងគឺទស្សនាតោតកយគុណហើយនឹងមៀងមើលហើយពាក្យនៃផ្ទុយនឹងពាក្យដំបងគឺចុងក្រោយធំផ្ទុយនឹងតូចសរសើរផ្ទុយនឹងបង្អាប់ស្រឡាញ់ផ្ទុយនឹងស្អប់គោរពផ្ទុយនឹងមើលងាយហើយសំណួរទី8គេឲ្យយើងបង្កើតគុណនាមដោយប្រើគុណនាមឈួតអញ្ចឹងឈួតទៅជាចំគួតទៅដល់យើងដាក់ផ្នត់អំចូលក្នុងហ្នឹងតាមផ្នត់ជែកអញ្ចឹងយើងប្រើផ្នត់ជែកអំមកកំឡាយមកឈួតទៅជាចំគួតដែរបាទអញ្ចឹងអាហ្នឹងជាចម្លើយនៃអំណានរបស់យើងតកតងនឹងដំណើររុករករបស់លោកគ្រីស្តុបកូឡុំអញ្ចឹងមេរៀនរបស់យើងបញ្ចប់ប៉ុណ្ណឹងលោកគ្រូមានតែប៉ុណ្ណឹងដែរជួបគ្នានៅវីដេអូក្រោយទៀតតកតងនឹងអំណានគឺទិសដៅនៃជីវិតអញ្ចឹងជួបគ្នានៅវីដេអូក្រោយ។